តើមួយថ្ងៃស្អប់នេះស្រីបែបណាសាវ៉ាដូចមានយើងហើយទៅយកពី3នាក់ទៀតអញ្ចឹងចោះបំនេះស្រីថាមានសង្សារច្រើនបងឯងអាចទទួលយកបានអត់ពីបងមីបងមីបងយមីសូរឲ្យជួយស្ដីណាខ្ញុំមកបលេងជួបជាមួយខ្ញុំនៅក្នុងវីដេអូថ្មីយើងហើយបាទកាលមុនខ្ញុំសួរថាតើមនុស្សស្រីស្អប់នៅប៉ុចង់ណាហើយវីដេអូនោះហិតដល់ 1.2 មីលានវីយូគាត់ជាអរគុណអ្នកដាក់ពេញមែនតើហើយអ្នកដាក់តាមតាមទស្សនាទេអាចចូលទៅមើលទស្សនាបានឥឡូវយើងសួរ topic ផ្ទុយពីនឹងវិញតើនៅប្រុសជួយចិត្តមនុស្សស្រីត្រង់ណាហើយស្អប់មនុស្សស្រីត្រង់ណាឥឡូវកុំឲ្យខាតពេលយើងសភាប្រសាម្នាក់ដែរគាត់ឈរចិត្តនឹងចាំថតរូបជាមួយគ្នាបាទសួស្ដីប្រុសជួយគេដែរឈ្មោះលៀងហួរលៀងហួរតើលៀងហួរចូលចិត្តនៃស្រីបែបណាអើយបែបសភាពអាចចេះ make up អីចឹងណាចេះ make up រៀនបកកែអូចេះ make up តិចតិចអូខេអូខេសំនួរដែលចាក់ down ស្អប់នៃស្រីបែបណា3ស្រីស្អប់3ស្រីនេះមិនស្អប់3ស្រីអូម៉ាដើរលេងអីចឹងឬក៏វាយគ្នាវាយអីអូអាចចូលចិត្តហ្មងខ្ញុំសួស្ដីសួស្ដីមកថ្ងៃឈ្មោះគេដែរឈ្មោះ Cat បើតាមខ្ញុំឃើញមកថ្ងៃក៏ live stream game ដែរថតបាទមកថ្ងៃចូលចិត្តនៃស្រីបែបណាសភាពហើយបើចេះលេងហ្គេមទៀតហើយតែល្អដូចមីណាចឹងប្រហែលមកឲ្យស្អប់នៅស្រីបែបណាសមនៅស្រីបែបវាថាសួរយើងថាហ្គេមឬក៏សង្សារចាំបើហ្គេមមួយសង្សារហើយយកមួយណាយកសង្សារមូលឡេតមូលឡេតហ្គេមយើងលេងពេលយើងរីឡាក់ពេលយើងញៀនអីចឹងណាបើសង្សារយើងអាចទៅមុខទៀតបានចុះស្ដីប្រមួយគេដែរយត់យត់យត់ចិត្តមនុស្សស្រីបែបណាចាគិតគូរពីយើងអូចេះគិតគូរពីយើងចាទុកដាក់ទុកដាក់ខ្លួនឯងលុយកាក់អីចោះស្អប់នៅស្រីផេនណាស្រឡាញ់យកផលប្រយោជន៍យើងដូចតែងខ្លួននេះមកវាអសមធ្វើអីនេះប្លែកប្លែកគេបែបសួស្ដីសួស្ដីស៊ីលីមកបាសាទអូខេចូលចិត្តមនុស្សស្រីបែបណាដូចមីណាមិនខ្លាំងស្អាតគួរឲ្យស្រឡាញ់ប៉ាកែចាំតែទៀតអូគាត់ក៏ស្អាតប៉ាកែអូឥឡូវមីណាមួយគាត់យកមីណាអត់អត់អត់ជ្រើសហើយអត់ជ្រើសហើយអូខេបានមីណាយកមីណាបានមីណាយកបានមីណាយកមីណាមែនអូខេឥឡូវយកដូរសំណួរបងស្អប់នៃស្រីភេទណារាប់ហើយធ្វើដល់ឯងស្រីស្អាតអញ្ចឹងអត់ស្អាតទេតែធ្វើខ្លួនឯងស្អាតអាពេលខ្លះអត់ស្អាតទេគេស្អាតធ្វើយកស្រីស្អាតអើហ្នឹងវាធម្មតាណាតែបើថាយើងអត់ស្អាតទេធ្វើយកស្រីស្អាតទៀតវាបាក់ដែរបើនិយាយជារួមទៅគឺអត់ចូលចិត្តចរិតហ្នឹងហ្មងអូខេសំណួរមួយទៀតចោះបំនៅស្រីថាមានសង្សារច្រើនបងឯងអាចទទួលយកបានអត់ Why not ចេះចាំមើលបើចំពោះបងវិញហ៎បាទអត់ដិតបងអត់និយាយទេសំខាន់អ្វីដែលបងមើលឃើញឥឡូវចរិតគាត់មិនឥឡូវគឺបងទទួលយកបច្ចុប្បន្នចង់និយាយថាបើសិនជាបងពីមុនសង្សារច្រើនមែនអានឹងអត់ official បាទបាទក៏ប៉ុន្តែបើសិនជាខាងស្រីគាត់មកមើលពីអតីតកាលរបស់បងគឺបងអាចដែរអញ្ចឹងចំពោះបងមើលមានស្រីគឺបងមើលអតីតកាលហើយមើលចរិតគាត់បច្ចុប្បន្នថាគាត់ល្អមិនអីមិនអ្វីដែលបងចង់បានគាត់មានចាអូខេអូខេអរគុណច្រើនបងវ៉ាវវត្តជាសម្ដីមានបាទសម្ដីមានសម្ដីបាទសួស្ដីបងស្ដីឈ្មោះគេដែរបងបិចបងឯងជួយចិត្តមនុស្សស្រីបែបណាថៃសអូយពីសាច់សហៀងស្អាតហ្មងណាអូខេចាំនៅស្អីអត់ស្អាតមកស្លាញ់ចាំមើលសិនអត់ស្អាតឯងច្រឹកល្អយកយកតើមួយថ្ងៃស្អប់នៅស្អីបែបណាសាវ៉ាដូចមានយើងហើយទៅយកពី3នាក់ទៀតអញ្ចឹងណាសบายណាអញ្ចឹងមែនតើខ្ញុំធ្លាប់មានបញ្ហានឹងមួយកើតឡើងដែរធ្លាប់ហ្មងហើយហៀងមកជីវិតហ្មងតើបើសិនជាមនុស្សស្អីនឹងមានធ្លាប់មានសង្សារច្រើនមួយថ្ងៃស្លាញ់អត់អត់បញ្ហាហ្នឹងអត់ពួកគេសួស្ដីអង្គឃើញបាច់ស្គាល់ឈ្មោះស្អប់នៅស្អីបែបណានៅដីជីទុក23នៅពេលតែមួយមិនទៅអត់ដឹងយកក្នុងសាច្រើនយើងទៅបាទគាត់ធ្លាប់ថតវីដេអូខ្ញុំដែរបានមួយលានមួយយូរណាបាទតើបងជួយចាំនៅស្អីបែបណាបែបរឿងឆ្នាស់ឆ្នាស់គួយស្លាញ់គួយស្លាញ់មកអ៊ុំនៅស្អីឆ្នាស់គួយស្លាញ់បាទខ្វាច់យើងខំយើងអត់ទេអត់ថាហ្នឹងទេអត់ថាឆ្នាស់របៀបម៉េចបងរបៀបថារឿងយើងបែបគួយស្លាញ់អូរឿងម៉េចមកមកលេងហ្គេមទៀតទេចាំស៊ូមួយទៀតបើសិនជាមនុស្សស្រីហ្នឹងគាត់មានសង្សារច្រើនបងឯងទទួលយកបានអើអាហ្នឹងបើយើងស្លាញ់យើងត្រូវតែទទួលយកហើយចុះយើងខ្វល់ពីរដិតគេអត់ហើយអត់ទេអត់ទេអត់ទេអត់សោះហ្មងអត់ទេបើយើងដាក់ចិត្តស្លាញ់ហើយមៀបសួរមៀបសួរមៀបសួរឈួយសួរឈួយគេដែរបងចូលចូលចូលស្អាតចឹងមានសង្សារទៅយកទៅអីសង្សារហើយសាញ់សាញ់ផលទាំងពីរអូអាឡៃជិតមនុស្សផលបែបណាអាចជិតមនុស្សស្រីបែបណាច្រឡំអារៀងកាច់តិចតែវាគាត់ serious គាត់ធ្វើអីយកចិត្តទុកដាក់ស្អប់នៃស្រីបែបណាលេឡាអលេឡាលេងច្រើនអំនិយាយទៅយើងធ្វើអីតិចយើងធ្វើតែអីតិចក៏អត់បានគាត់និយាយទៅគាត់មកខានយើងរហូតសួស្ដីបងសួស្ដីបងឯងស្លាញ់នៃស្រីបែបណាបងស្លាញ់ជោគជួយដូចមីណែអញ្ចឹងអូយអូនឯងបង
ចាំថ្ងៃសប់មនុស្សស្រីបែបណាមនុស្សស្រីអត់សឹកឈូតហើយមិនអត់ស្អាងគេអត់សឹកឈូតគាត់គេអត់សឹកឈូតមកស្អាងគេណាចាំថ្ងៃស្អាងគេទៅសមរប្រាយចឹងជួយអត់បានដែរមនុស្សស្រីសាវ៉ាមានយើងហើយមានគេទៀតដែរចឹងណាជាមួយជន់នោះពីមនុស្សស្រីមានសង្សារច្រើនសពអត់មានសង្សារពេលដែលតេតទៅមួយយើងទៅក៏មកអត់ទេបែកហើយយកមួយទៀតបែកហើយយកមួយទៀតសាប់អានឹងយើងបាក់ថែគាត់អាក្រក់ដែរបើពេលខ្លះគេអ្នកក្បត់គាត់អីចឹងណាសួស្តីសួស្តីបងជួយគេដែរយើងណែនាំកាមេរ៉ាជួយលីឈីងប្រូអូខេប្រូលីឈីងគឺជាអ្នកខេសទ័របាទអ្នកអធិស្វនស្គាល់គាត់ទេយើងមិនផ្លេចចូលទៅ Live Facebook គាត់ផងប្រូជួយចិត្តមនុស្សស្រីបែបណាមនុស្សស្រីរបៀបដែលគាត់ចេះយល់ចិត្តយើងដូចយើងលេងហ្គេមអីចឹងគាត់ស្អីចូលចិត្តរឿងយើងអីចឹងណារបៀបថាគាត់យកអារម្មណ៍ចឹងថាយើងស្រឡាញ់គាត់តែពេលខ្លះខ្ញុំត្រូវការពេលវេលាលេងហ្គេមតែក៏មិនមែនថាយើងលេងហ្គេមអត់ខ្វល់ពីគាត់ដែរអូខេចាប់ប្រូមានសង្សានឥឡូវនៅអូខេឥឡូវជប់មួយទៀតស្អប់មនុស្សស្រីបែបណាមនុស្សស្រីចូលចិត្តលេងសើចមួយអារម្មណ៍នៅផងហើយថាវ៉ាចូលចិត្តផ្ដល់របៀបថាដូចកំឡុងថាឲ្យយើងគិតថាគាត់នឹងស្រឡាញ់យើងតាមពិតទៅគាត់ស្រឡាញ់យើងគាត់លេងសើចមួយយើងឯងរបៀបថាមនុស្សស្រីថាវ៉ាគាត់ថាវ៉ាលក្ខណៈជើងមួយជាន់ទុកពីរស្អប់ជួបមែនជួបជួបច្រើនអត់ច្រើនដែរខ្ញុំច្រើនដែរហ្នឹងអូចុះបើមនុស្សស្រីហ្នឹងធ្លាប់មានសង្សារច្រើនប្រហែលទទួលយកគាត់អត់និយាយទៅរឿងហ្នឹងគឺគាត់មានសង្សារច្រើនក៏មិនប្រកាសថាគាត់ហ្នឹងគឺសាវ៉ាពេលខ្លះស្រឡាញ់គ្នាគឺគាត់អត់ត្រូវមួយអ្នកហ្នឹងហើយក៏ពេលខ្លះគាត់សង្សារច្រើនមែនតែស្រឡាញ់មួយហើយបែកគ្នាហើយមិនគាត់ទៅយកមួយទៀតទេហ្នឹងហើយហ្នឹងហើយសួស្តីសួស្តីបងបងមានឈ្មោះគេដែរណែនាំដល់កាមេរ៉ាតិចខ្ញុំបាទឈ្មោះរតរាំងសីហើយនៅក្នុងសារព័ត៌មានខ្ញុំហៅគេហៅខ្ញុំថារាំងសី report តើបងចូលចិត្តមនុស្សស្រីបែបណាមនុស្សស្រីសភាពគួរឲ្យស្រឡាញ់ flat flat yeah flat flat អត់ចូលចិត្តធំធំទេចូលចិត្ត flat ច្រឡើមច្រឡើមណាច្រឡើមច្រឡើមដូចបនលេងមែនអឺស្តៀងគ្នាតែបងមានកន្លែងប្រហ្នឹងណាអឺហ្នឹងហើយតែបើច្រឡើមច្រឡើមដូចខ្ញុំចឹងអូខេណាកញ្ញោអាហ្នឹងកញ្ញោឥឡូវបងស្អប់នឹងស្អីបែបណាវិញគាត់រករឿងច្រើនរបៀបថាបើគាត់រករឿងលមមលមអត់អីតែបើគាត់រករឿងច្រើនរបៀបថាគាត់ធ្វើអីគេដាច់ម៉ាត់តែរបៀបថាគាត់អត់ចង់បានអីហ្នឹងគឺគាត់ត្រូវធ្វើចឹងឲ្យបានណាអត់ចង់ឲ្យយើងធ្វើតាមចឹងមនុស្សស្រីដែរបងអាចជួយគឺគាត់ស្អប់អីយើងត្រូវស្អប់តាមគាត់គាត់ជួយយើងត្រូវជួយតាមគាត់អត់ជួយចិត្តហ្មងគាត់បើខំឲ្យយើងចិត្តហ្មងណាខ្ញុំក៏អាចជួយយកដែរតែបើសិនជាមនុស្សស្រីហ្នឹងធ្លាប់មានសង្សារច្រើនបងអាចជួយចិត្តគាត់ណាធ្លាប់នៅមួយគេច្រើនចឹងតែបងអាចទៅយកបានអាហ្នឹងជាលក្ខណៈអតីតកាលរបស់គាត់បើសិនយើងទទួលយកអតីតកាលរបស់គាត់យើងឈឺចាប់ខ្លួនឯងហ្នឹងហើយតែបើគាត់ស្រឡាញ់យើងទៅបន្តមកយើងទល់ថ្ងៃអនាគតនឹងល្អតែបើថាមានសង្សារគេនិយាយថាអូម្នាក់សង្សារឯងមានសង្សារច្រើនអូសំតោះសង្សារមួយថ្ងៃមានសង្សារច្រើនចាំថ្ងៃទទួលយកបានទទួលយកបានព្រោះថ្ងៃសង្សារបងមានសង្សារច្រើនថ្ងៃអូអូខេអរគុណច្រើនបងអូខេសួស្តីសួស្តីឈ្មោះអីគេដែររស្មីចូលចិត្តមនុស្សស្រីបែបណាចង់ទៀបហើយខ្ជូតទៀបដូចមានរៀងល្អិតកំពស់ពេកកំពស់ជាញោមហើយខ្ជូតមានស្ពណ៌ពេញអញ្ចឹងណាអានេះឧទាហរណ៍ឧទាហរណ៍អូគេឡៃសាំនេះស្រីបែបណាចង់អូកំពស់ជាញោមហ្នឹងហើយខ្ញុំអត់ចូលចិត្តមនុស្សស្រីមិនខ្លាចមកចឹងហើយគេទៀតពូជឿហើយខុសចំនួនចឹងណាអូយសួស្តីប្រូបាទឈ្មោះគេដែរឈ្មោះបញ្ញាតើស្រឡាញ់មើលស្អីបែបណាស្រឡាញ់មើលស្អីរៀងកពស់ធំតិចខ្ញុំទៀមតិចសអត់សើអត់សើម៉ាប់ហ្មងតែបើឈប់ប៊ីក៏អត់អីដែរអូខេសក់ផ្លេកក៏បានវែងវែងវែងតិចក៏បានដែរផ្លេកផ្លេកក៏អត់អីដែរអូខេអូខេផ្លេកបាត់ហត់អីយ៉ាយ៉ាផ្លេកមកគេតើសប់មើលស្អីបែបណាចង់សប់សប់តើមនុស្សស្អីណាចូលចិត្តមើលងាយគេហ្មងមនុស្សចូលចិត្តមើលងាយគេទៅសបោកក្រៅហ្នឹងហើយមនុស្សស្អីដែលមានសង្សារច្រើនប្រហែលទទួលយកគេបានអត់ខ្ញុំអាចទទួលយកបានដោយសារមនុស្សចូលមកក្នុងជីវិតយើងវាគ្រាន់តែជាទំព័រមួយក្នុងជីវិតយើងវាមិនអាចនៅជាមួយយើងបានរហូតទេគេដូរពីមួយគេយកពីមួយទៅមួយក៏អាចថាបានថាខាងប្រហ្នឹងគេអត់ស្មោះមួយគេក៏ថាបានបើអញ្ចឹងវាអាចខាងស្រីហ្នឹងវាអាចទទួលចឹងអូខេអូខេយល់យល់យល់អញ្ចឹងទទួលយកបានណាទទួលយកបានទទួលយកបានឆេមីងមើលហើយមានយកខ្លួនច្រើនឥឡូវណាគេមានសង្សារច្រើនហ្នឹងខ្ញុំហ៎សួស្តីប្រូឈ្មោះគេដែរឈ្មោះរតតើរតជួយចំណុចស្អីបែបណាកុំប្រច័នខុសរឿងពេកហើយយល់ពីហេតុផលដែលស្រឡាញ់គ្នាផងថាស្រឡាញ់គ្នាកុំឲ្យឈ្លោះគ្នាច្រើនពេកតើប្រវែងស្អប់មនុស្សស្អីបែបណាស្អប់មនុស្សស្អីរបៀបថាស្រឡាញ់យល់តែខ្លួនឯងល្អអត់យល់ពីគេទេនិយាយទៅមើលឃើញថារបៀបថាខ្លួនឯងធ្វើអីក៏ត្រូវរហូតតើបើសិនជាមនុស្សស្អីដែលមានសង្សារច្រើនតើយើងអាចទូយកបានអត់យើងគ្រាន់តែអន់ចិត្តប៉ុន្តែយើងត្រូវគិតពីអនាគតកាលហើយបច្ចុប្បន្នបច្ចុប្បន្នកាលហើយមកអតីតកាលហ្នឹងហើយប៉ុន្តែយើងអត់ត្រូវយកអតីតកាលមកកំភែមួយបច្ចុប្បន្នទេព្រោះដោយសារអីនៅស្រីអាចមានសង្សារច្រើនមនុស្សប្រុសក៏អាចមានសង្សារច្រើនដូចគ្នាព្រោះអីអតីតរបស់យើងខ្លួនឯងក៏អាចមានសង្សារច្រើនដែរអូស្រួលអាចលើសគេផងចាប់ប្រហែលមានសង្សារច្រើនអឺ
មានច្រើនប៉ុន្តែលក្ខណៈថាគេទៅចោលហូតអូខេអរគុណច្រើនអូខេណាឥឡូវយើងសរុបក្តីវីដេអូរបស់យើងមុននឹងចាប់អញ្ចឹងបន្ទាប់ពីបទពិសោធន៍ដែលបានសួរមនុស្សផលជាច្រើនអ្នកទៅគឺឃើញថាពីច្រើនមកគាត់ស្រឡាញ់មនុស្សស្អាតហើយមនុស្សដែរឲ្យពេលវេលាទៅគាត់អីចាំថាយល់ពីគាត់អញ្ចឹងអត់យល់ពីខ្លួនឯងអញ្ចឹងនេះស្អីដែរមនុស្សផលពីច្រើនអត់ចូលចិត្តគឺគាត់ថាពីច្រើនគឺមនុស្សដែលជីមជើងមួយជាន់ទុកពីរជាមួយនឹងមនុស្សដែលរំលោភមែនរំលោភគាត់ណារំលោភពេលវេលារបស់គាត់អត់ចេះយល់ពីគាត់សោះអញ្ចឹងអរគុណច្រើនអ្នកនរគ្នាដែលបានតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់បើសិនជាចុចវីដេអូនេះកុំភ្លេចចុច like ផងហើយគិតយ៉ាងណាដែរកុំភ្លេច comment នៅខាងក្រោមមកណា comment នៅខាងក្រោមបែបអ្វីថាអ្នកនរគ្នាគិតយ៉ាងណាដែរជាមួយនឹងចំណាយក៏ដូចជាជាមួយដែរសំណួរមួយនេះកុំភ្លេច share ហើយបើសិនចង់ទស្សនាវីដេអូទៀតកុំភ្លេចចុចខាងនេះឬក៏ខាងនេះហើយចុចខាងនេះផងដើម្បី subscribe yes thank you អ្នកនរគ្នាជួបគ្នាវីដេអូក្រោយទៀតបងមកឯងជិះនៅស្អីបែបណាខ្ញុំហ្នឹងហើយ